មេគេជីវិតរបស់យើងវាមានទុកស្រាប់ហើយ ទុកដោយការស្វែងរកអាហារ ទុកដោយការងារ ទុកដោយរឿងប្តី រឿងប្រពន្ធ រឿងនេះរឿងនោះ ដែលយើងត្រូវដោះស្រាយចាំបាច់។ ម្នាក់ម្នាក់មានទុកកង្វល់រៀងខ្លួនរួចហើយ។ ដូច្នេះរឿងរ៉ាវច្រើនផ្សេងផ្សេងទៀតហ្នឹង សិតតែរឿងមិនគួរការទុក។ រឿងដែលគួរប្រយ័ត្ន គឺមកការពារចិត្តរបស់យើងនេះ។ អញ្ចឹងអ្នកទាំងអស់គ្នា ដើម្បីបានចង្កូតជីវិតនេះ គឺត្រូវតែមើលមកខាងក្នុង ដែលចង្កូតជីវិតរបស់យើង ឬក៏មេគេជីវិតរបស់យើងដើរទៅវាមិនផ្លាត់មិនផ្លាតហ្នឹង គឺវាទាល់តែមើលខាងក្នុងនេះឯង ហើយហ្នឹងវានឹងទៅជាការងារតិចវិញណា។ ដូចនៅក្នុងករណីមេតសោត ដែលព្រះអង្គត្រាស់ថា អបកិច្ចោចសលហុកវតិ បើជាភាពជាបាបចិត្តហ្នឹង ព្រះអង្គឲ្យប្រព្រឹត្តស្រាល ហើយមានកិច្ចការតិច ប៉ុន្តែសម្រាប់ជាក្រហោះមិនអាចមានកិច្ចការតិចទេ ប៉ុន្តែឲ្យវានៅក្នុងកិច្ចការចិញ្ចឹមជីវិតចុះ។ ដែលភាពខុសគ្នារវាងបាបចិត្តហើយនិងក្រហោះហ្នឹង គឺត្រង់តែនេះទេ។ មិនបានក្រហោះមានកិច្ចការច្រើន បាបចិត្តមានកិច្ចការតិច ក្រហោះមានកិច្ចការច្រើន គឺកិច្ចការចិញ្ចឹមជីវិត។ អញ្ចឹងបើយើងយកកម្លាំងកាយវិចារចិត្តរបស់យើងទៅដាក់ចំចំណុចហ្នឹងច្រើន ក៏វាច្រើននៅក្នុងន័យដោះស្រាយជីវិតដែរ។ ជាបាបចិត្តដូចគ្នាដែរ មិនបានបណ្ដាក់កិច្ចការតិច ព្រោះមិនត្រូវរកស៊ីចិញ្ចឹមជីវិតហ្នឹងហើយ យកពេលវេលាហ្នឹងមកសិក្សាគោរពប្រតិបត្តិធម៌វិន័យហើយ។ ដែលជាក្រហោះឈ្មោះតែមានកិច្ចការច្រើន លោកបញ្ជាក់ច្បាស់ហើយ គឺកិច្ចការចិញ្ចឹមជីវិត។ អញ្ចឹងបើយើងប្រើប្រាស់នៅកម្លាំងធម៌ពលចិត្តកំណត់របស់យើងទៅធ្វើការជាការងាររបស់យើង ហើយយើងនឹងនៅសល់ពេលសម្រាប់ខ្លួនយើង។ សល់ពេលសម្រាប់អី? សល់ពេលសម្រាប់សិក្សាពីខ្លួនយើងនឹងឯង ដែលក្នុងមេរៀនពធគឺចិត្តចេតសិករូបនឹងឯងហ្នឹង។ តើយើងសិក្សាពីវាទៅ បានយើងអាចបើកបរមេគាជីវិតហ្នឹងត្រង់តាមផ្លូវអរិយមគ្គបានហើយ។ ត្រង់ហ្នឹងមិនមែននៅក្នុងសម្ពាធទេណា អាទ្រាំផ្សេង ដើរត្រង់ផ្សេង ព្រោះឃើញគោលដៅដែលត្រូវទៅ។ អញ្ចឹងបើយើងពិចារណាធម៌អាយណានៃវាមិនបានធំដុំណា មើលតែសិលមួយណែ ខ្ញុំមើលតែសិលអញ្ចឹងដែរ។ តាំងពីខ្ញុំសឹកមក ខ្ញុំមើលតែសិល។ ការខ្ញុំនៅជាបព្វជិត ខ្ញុំមើលសិលជាបព្វជិត។ ពេលដែលខ្ញុំលាចាកមកជាកុហក ខ្ញុំមើលសិលជារបស់កុហក។ តើសិល5ហ្នឹងមានអីខ្លះ? ហ្នឹងហើយ ដូចទី1 មិនសម្លាប់ ហ្នឹងខ្ញុំមើលអាហ្នឹង។ ទី2 មិនលួចទ្រព្យគេ ឃើញខ្ញុំអត់មានទៅលួចណាទេ។ ទី3 មិនប្រព្រឹត្តខុសក្នុងកូនប្រពន្ធអ្នកដទៃ ខ្ញុំអត់បានទៅធ្វើអាហ្នឹងទេ។ ទី4 កុហកបោកប្រាស់អីសពគ្រប់ ក៏មិនបានទៅធ្វើដែរ។ ហើយទី5 គឺខ្សែគ្រឿងស្រវឹង ក៏មិនបានទៅធ្វើ។ ខ្ញុំមើលតែប៉ុណ្ណា។ ហើយពាក់ព័ន្ធនឹងផ្លូវចិត្ត ខ្ញុំមើលទៅដល់កម្មបត្តិ មើលដល់កម្មបត្តិ ដូចជាបន្ថែមលើសពីអ្វីដែលមានហ្នឹង ដូចជាពាក្យសម្ដីវាថែមពាក្យញុះញង់ ពាក្យជេរបចោណា ផារសវាចា ពាក្យអាក្រក់ ពាក្យគំរោះគំរើយ ជេរបចោប្រមាណហ្នឹង ខ្ញុំអត់ធ្វើអាហ្នឹង។ បិសនាវាចាញុះញង់មនុស្សឲ្យទាស់គ្នាហ្នឹង ខ្ញុំអត់ធ្វើអាហ្នឹងទេ។ អាហ្នឹងមើលកម្មបត្តិ។ សម្ភបលាបៈមានខ្លះ នរណាក៏មានដែរ សម្បីរិយបុគ្គលខ្លះក៏លោកមានដែរ។ សម្ភបលាបៈវាមិនងាយបាត់ទេ អាហ្នឹងជាការពិត និយាយលេងសើចហ្នឹង។ ហើយខ្ញុំត្រូវមើលទៅដល់ផ្លូវចិត្ត មានព្យាបាទ អភិជា មិឆាទិដ្ឋិ ខ្ញុំទៀងទាត់ហ្នឹង។ យើងគ្រប់គ្នានៅមានខ្លះខ្លះជានិច្ចមិនខានទេ ប៉ុន្តែព្យាយាមមើលអាហ្នឹង ឃើញទេ? ការងាររបស់យើងមកមើលអាហ្នឹង ម្នាក់ម្នាក់មានទូនាទីមកមើលអាហ្នឹង ដែលគេថាមួយព្រះសម្មាសម្ពុទ្ធត្រាស់ថា ពាក្យចាក់ដោតរបស់បុគ្គលដទៃ របស់អ្នកដទៃហ្នឹង បុគ្គលមិនគួរធ្វើទុកក្នុងចិត្តទេ។ អាធ្វើទុកក្នុងចិត្តយកមកគិតហ្នឹង យកមកគិតវាមានបានសុខបានសប្បាយអី យកតែពាក្យគេយកមកគិតនោះ។ ចុះកិច្ចអីដែលគួរធ្វើវិញ? បងថាកិច្ចដែលគួរធ្វើ គឺត្រូវមើលថាតើកិច្ចណាធ្វើហើយ កិច្ចណាមិនទាន់ធ្វើ មិនមែនកិច្ចអ្នកដទៃទេ គឺកិច្ចខ្លួនឯង។ ឃើញវាខ្លីខ្លីងាយងាយហ៎? ចឹងហើយបានជាសម្ផស្សផ្លូវចិត្តរបស់អ្នកប្រព្រឹត្តធម៌ហ្នឹង វាមានសភាពសុខស្ងប់ ដោយសារអី? ដោយសារលោកយកពេលវេលាច្រើនមកមើលចិត្តខ្លួនឯងហ្នឹងឯង។ ដូចយើងមានផ្ទះចឹង យើងមានផ្ទះ តែកាលណាយើងជ្រកក្នុងផ្ទះវាត្រជាក់ហើយ តែវាឥឡូវដើរចេញក្រៅហាលថ្ងៃ អាហ្នឹងវាក្តៅហើយ។ ពេលដែលយើងតាមទៅមើលគឺអញ្ញាញ៉ៃពេញហ្នឹង ស្មើនឹងយើងដើរចេញពី